អូយស្មាតរូបអីវីបានចង់ឈិនសង់ឲ្យគេទៅតែក៏គេមិនយកដែរគ្នាគ្មានរបស់ស្រែស្រែនឹងតុក្កតាមួយនេះសម្រាប់អាយគ្នាក៏អញ្ចឹងដែរគ្នាអរគុណពួកអាយណាស់អេណារ៉ាប៊ីមានតែពួកអាយទេដែលយកចិត្តគ្នាអូអានេះអាយទៅវិញចុះហើយនិយាយនេះបងមកបានមានអាហារហ្វ្រីសម្រាប់អាយតោះពួកយើងតោះ